សាសុគឺនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida បានប្រកាសដាក់ទណ្ឌកម្មបន្ថែមទៅលើប្រទេសរុស្ស៊ីជុំវិញប្រតិបត្តិការយោធាពិសេសលុកលុយប្រទេសអ៊ុយក្រែនលោក Kishida បញ្ជាក់ថាជប៉ុននឹងបង្កកទ្រព្យសកម្មរបស់បុគ្គលប្រមាណ140នាក់បន្ថែមទៀតព្រមទាំងទ្រព្យសម្បត្តិរបស់ធនាគាររុស្ស៊ីអង្គភាពពាក់ព័ន្ធនឹងយោធាប្រហែល70ទៀតនឹងត្រូវបានបន្ថែមទៅក្នុងការហាមឃាត់ការនាំចេញគ្រឿងបរិក្ខារខ្វាធំនិងផលិតផលបច្ចេកវិទ្យាទំនើបទំនើបផ្សេងទៀតក៏នឹងត្រូវបានហាមឃាត់មិនអោយនាំចេញទៅកាន់ប្រទេសរុស្ស៊ីផងដែរថ្លែងពីទីក្រុងឡុងនាយករដ្ឋមន្ត្រីជប៉ុនរូបនេះបានបញ្ជាក់ថាក្រុមប្រទេស G7 បានដើរតួនាទីឈានមុខគេក្នុងកិច្ចខិតខំប្រឹងប្រែងរបស់សហគមន៍អន្តរជាតិដើម្បីដោះស្រាយស្ថានភាពនៅអ៊ុយក្រែនលោក Kishida បានបញ្ជាក់ទៀតថាយើងត្រូវពង្រឹងបន្ថែមទៀតនៅការរួបរวมរបស់ក្រុមប្រទេស G7 ដើម្បីការពារសន្តិភាពនិងសណ្ដាប់ធ្នាប់ពិភពលោក were down around